បាទសួស្ដីបងប្អូនឆ្នាំទី10បាទនេះគឺជាចំណុចទី3មេរៀនទី1បាទចំណុចទី3របស់យើងនេះຈະចែងជា៣មេរៀនហើយចំណុចទី3នេះគឺនិយាយពីសមីការនិងវិសមីការបាទមេរៀនទាំង៣របស់យើងគឺមេរៀនទី1សមីការដឺក្រេទី2មានមួយអញ្ញាតបាទមេរៀនទី2ប្រព័ន្ធសមីការនិងសមីការដឺក្រេលំដាប់ពោះមេរៀនទី3គឺបាទវិសមីការ បាទអញ្ចឹងមុននឹងឈានទៅដល់មេរៀនទី1ម្번យើងបាទលោកគ្រូបងហាញពីវត្ថុម្ណងបាទសម្រាប់មេរៀនហើយក៏ដូចជាវិទ្យាបាទសម្រាប់វីដេអូនេះដែរបាទចំណុចទី1គឺបង្ហាញពីសញ្ញាឯកតានិមិត្តបាទចំណុចទី2សរសេររឹសក៉ារ៉េនៃចំនួនអវិជ្ជមានយើងគ្លបតែមានរឹសវិជ្ជមានតែថាដោយរឹសទី2នៃ9ឬទី2នៃ16ឥឡូវយើងអាចសរសេរថារឹសទី2នៃ -9 ឬក៏ -16 បាន ទីបាយគឺកំណត់ញោមនៃចំនួន complex និងចំនួននិមិត្តបាទម៉េចដល់ចំនួននិមិត្តទៅដល់ចំនួន complex បាទទី4គឺតក្កពល પ્રમા ណវិធី પ્રમા ណទីលេខចំនួន complex នឹងមានបូកដកគុណនិងចែកបាទអញ្ចឹងវាមាន પ્રમા ណទី4នឹងដែរបាទអញ្ចឹងឥឡូវយើងចូលទៅដល់ខំសាមេរៀនទី1របស់យើងគឺសមីការ degree 2មានមួយអញ្ញត្តបាទអញ្ចឹងមុននឹងដល់ខំសាបាទធំតែម្ដងគឺយើងមាន ចំណុច1.1និយាយពីចំនួន complex ដូចម្ដេចទៅចំនួន complex បាទនៅក្នុងចំនួន complex ហ្នឹងគឺមានចំណុច1គឺបាទកលោកគ្រូតាចំណុចកគឺឯកតានិមិត្តបាទឯកតានិមិត្តនេះគឺគេតាងដោយអក្សរ i ឬក៏អក្សរ e ហើយថាឯកតានិមិត្តដែល e ហ្នឹងគឺស្មើនឹង -1 ទី2នៃ -1 ហើយ y' ស្មើនឹង -1 ពីរហ្នឹងគឺស្មើគ្នាមានន័យថាប្អូនអាចនិយាយថា e ស្មើនឹងទី2នៃ -1 ក៏បាន ឬក៏ y = -1 ក៏បានឧទាហរណ៍គេបង្កើតបាទឯកតានិមិត្តហ្នឹងគឺដើម្បីដោះស្រាយប្រព័ន្ធសមីការហ្នឹងបាទសមីការដែលបាទយើងទាញទៅអង្គទី2វិញគឺអព្ភជំនីនៅពេលយើងជ្រើសជ្រេបាទធម្មតាបើសិនយើងដោះនៅក្នុង e គឺអត់មានទេអញ្ចឹងគេបង្កើតឯកតានិមិត្តហ្នឹងដើម្បីដោះស្រាយសមីការប្រភេទហ្នឹងអញ្ចឹងលោកគ្រូបាទចាប់ផ្ដើមបដោ បាទយើងឃើញអមួយមកខាងនេះមកគឺយើងបានដក1ប៉ុន្តែដោយសារដក1ស្មើឯកេស្មើនឹង y រឬក៏យើងទាញសិនមកបាទ x ស្មើបាទបូកដកឬទី2នៃដក1ជាធម្មតានៅពេលដែលយើងដកក្នុង e គឺសមីការគ្មានទិសប៉ុន្តែឥឡូវយើងជួសដក1ដល់ y អញ្ចឹងវាចេញមកបានបូកដកបាទបូកដក e បែបអញ្ចឹង x មិនយើងមានចម្លើយ2ណាគឺ x ស្មើ e ក៏បាន x ស្មើបាទដក e ក៏បានបាទ អ៊ីចឹងលោកគ្រូចង់បញ្ជាក់ថាគេបកកើតបាទឯកតានិមិត្តនឹងឡើងគឺដើម្បីដោះស្រាយពពុះសមីការប្រភេទហ្នឹងបាទទីខខគឺរិស្សក ਰੇ នៃចំនួនអព្ភចាមានបាទដូចលោកគ្រូបញ្ជាក់នៅខាងដើមអញ្ចឹងបាទក៏មុនយើងអាចសរសេរតរិស្សក ਰੇ មីនីតេលីធី2នេះ4ឬគេទី2នេះ9ឬទី2នេះ8ឬទី2នេះ11ឬក៏អីបើតាឡើយបងអូនអាចសរសេររិស្សក ਰੇ នៃចំនួនអព្ភចាមានបាន អ៊ីចឹងកន្លែងនេះគេថាចិត្តទូទៅបាទ x' ស្មើនឹង -a កន្លែងនេះ a យើងសន្មតថា a វិជ្ជមាននាំឲ្យយើងបាន x ស្មើនឹង +a ឬទី2នៃ a បាទនៃលោកគូស្រ័យបញ្ជាក់បាទរូបមន្តមួយមកបាទកន្លែងនេះយើងមាន x' ស្មើនឹង -a អញ្ចឹងបងអាយសរសេរថា x' ស្មើបាទ x' + a ស្មើ0 ព្រន្តែកាលនឹងពុនអាចសរសេរថាដកគុណដកបានបូកបាទលោកគ្រូចាប់តាមជំនួសអ' 1នឹងដោយ y បាទនេះគឺរឹតទី2នៃអក្សរ g បន្ទាប់មកយើងអាចសរសេរជាអតម្រង a' - b' អញ្ចឹងពុនអាចសរសេរថា a - b បាទកត្តា a + b យើងចាំមែននៅផ្នែកទី9យើងមានបាទសមីការតម្រង a * b = 0គឺយើងឲ្យ a = 0 b = 0 បាទអញ្ចឹងផលអាចទៀងបាន x - e ឬទី2នេះ a ស្មើ0ហើយនឹង x + e ឬទី2នេះ a ស្មើ0បាទយើងទៀងមកគឺយើងបាន x ស្មើនឹង e ឬទី2នេះ a ហើយនឹង x មួយទៀតគឺស្មើនឹង- e ឬទី2នេះ a បាទអញ្ចឹងរូបមន្តមិនយើងត្រូវបានស្ trại ជាណាបាទលោកគមានឧទាហរណ៍1ហើយយើងជែកចំណុចកខ ដែលនេះតម្លៃនៃកន្សោមបាទឬទី2នៃ -9 ឬទី2នៃ24ឬទី2នៃ -1 ល4ហើយខបាទកំណត់តម្លៃ x ដែល x² + 4បាទស្មើ0តើ x ស្មើប៉ុន្មានបើអញ្ចឹងយើងមើលដំណោះស្រាយទាំងអស់គ្នាបាទកឬទី2នៃ9បងអាយសរសេរថាបាទឬទី2នៃ -1 គុណនឹង 9ប៉ុន្តែ9យើងអាចសរសេរ 3² បានបើបន្ទอมមកក្លាយដក1ហ្នឹងបងអាយទៅសរសេរទៅជា y² បានអញ្ចឹងយើងគង់វាមកខាងនេះគឺ a² * b² យើងអាចទៅសរសេរតា a * b លឹងជា ² ដោយសារវារឹសទី2ហើយលឹងជា ² អញ្ចឹងបងចេះមកបានគឺចម្លើយវា 3e ដូចគ្នាដែរចំពោះដក24បងអាចសរសេរថាដក1 * 6 * 4 3គឺ -24 ដកណាប៉ុន្តែកន្លែងនេះយើងអាចអាណាទៅចេញហួសចេញណាអត់ຕົកបានអញ្ចឹងកន្លែងនេះ E ស្មើបាទ Y - 1ស្មើ Y 12 4 2² អញ្ចឹងកូនអាចចេញមកគឺបានប្រហែលយើងអាចសេថា 2E លើកជា ² បន្តមក 2E ចេញមករួចយើងបាន 2E ឬ6បានអញ្ចឹង -24 ហ្នឹងដកឬទី2នៃ24ហ្នឹងគឺស្មើ 2E ឬឬទី2នៃ6 ប so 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 ាទដល់ពេលនេះគឺខុសគ្នាទៅប្រភេទអីអញ្ចឹងពូអាចសរសេរថា -1 គុណជាមួយនឹង1ល4 -1 ពូអាចសរសេរថា y ដល់ពេល -1 ល4មាន -1 ល4ឯងអាចសរសេរថា1ល2លជាក៉ែបាទអញ្ចឹងយើងអាចសរសេរក لاص e លជាក៉ែបាទយើងចេញមកបានក لاص e ចំពោះខយើងកំណត់តម្លៃ x បាទអញ្ចឹងយើងទាញតាមរូបមន្តរបស់យើងក៏បានបាទ យើងជួសមក PE លេចជ្រក្រេគឺដក4 - 4ប៉ះ1ដកទៀតវាត្រូវជាបូកអញ្ចឹងដូចដើមណាហើយយើងសេររូបមົນ A ក្រេដក B ក្រេមកទៅយើងបាន A - B ក៏តា A + B យើងឲ្យកតា nlm 1ស្មើ0គឺ x - 2E = 0ហើយនិង x + 2E = 0ទាញតោះគឺយើងបាន x = 2E ហើយនិង x = -2E អាមតមទៀតគឺយើងនិយាយពីចំនួនគំផ្លិចបាទយើងដាក់ចំណេះគោហើយបាទវីដេអូនេះហៀងច្រើនតិចបាទពីគោទៅគោបាទប្រើរយៈពេលវែងតើចំនួនគំផ្លិចអញ្ចឹងទីមួយគឺនិយមន័យគេថាចំនួនគំផ្លិចគឺចំនួនដែលមានទម្រង់ a + bi ដែល a និង b ជាចំនួនពិតបាទខ្លែងហ្នឹងគ្រូសំបកជា a ហៅថាផ្នែកពិតហើយ bi ហ្នឹងហៅថាផ្នែកនិមិត្ត បាទអញ្ចឹងយើងអាចបំលែងទៅគេថាចូលបំលែងចំនួនខាងក្រោមនេះជាចំនួនកុំផ្លិចព្រួយកំណត់ផ្នែកពិតនិងផ្នែកនិមិត្តបនវាបាទអញ្ចឹងកន្លែងនេះគឺកកអាច3បាទដករេសទី2នេះដក16អញ្ចឹងប្អូនអាចសរសេរមក3ដករេសទី2នេះ16ដក16អញ្ចឹងកន្លែងនេះដក1បាទដក1យើងជំនួសដោយ y បាទ y * 4បាទអញ្ចឹងយើងបញ្ចេញមកបាទ នឹង- 3 - 4e បែរអញ្ចឹងគេឲ្យកំណត់ផ្នែកពិតផ្នែកពិតរបស់វាគឺអីគេបាទ3ដល់ទៅផ្នែកនិមិត្តរបស់វាគឺ- 4e បាទវ right. yeah. well, ាជ ja. mm ួបជ um. yeah. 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 OK. ួបជាមួយនឹង e ឯកតានិមិត្តដល់ពេលនេះដូចគ្នាដែរបាទប្រូនអានសេមកបាទលោកគ្រូសេមុនបាទសេនេះមុនគឺ25បាទឬទី2 25គឺ25ក៉ារ៉េដល់ទៅ- 45គឺយើងអាចសេថា- 1 * 5 * 9 បាទបងពਿជ្ឈោះតាមនឹងមកបាទនេះ 3E លើជា GRE ហ្នឹងមកពី 3E9 * -1 នេះបាទអញ្ចឹងយើងចេញមកយើងបាន5បាទ+ 3E ឬ5ហើយផ្នែកបិទบนវាគឺ5ផ្នែកនិមិត្តบนវាគឺ 3E ឬ5ឬទី2នេះ5បាទចំពោះកបាទកយើងជំនោះតាក្នុងមកបាទ-រើសទី2នៃ -9 យើងប៉ុណ្យអាចធ្វើថាដកឬទី2នៃដក1ក៏នឹង9បាទអញ្ចឹងដកបាទ y ក៉ែគុណជាមួយនឹង3ក៉ែបាទអញ្ចឹងយើងអាចទៅធ្វើថា3 e លើកជាក៉ែទាញចេញមកគឺយើងបាន3 e បាទនេះផ្នែកប៉ាត់មិនវាស្មើ0ហើយផ្នែកនិមិត្តមិនវាគឺ -3e បាទចំណុចនេះគឺបាទប៉ុណ្្នឹងបាទយើងដល់ចំណុចមួយទៀតគឺចំណុចខបាទចំនួន complex ពីរស្មើគ្នា ស <coughs> <eledactiveness> ្មើគ្នាខ្វះស្អាតបើចំនួនគំភ្លេចពីរស្មើគ្នាបើអញ្ចឹងគេថាបើគេមានពីរចំនួនគំភ្លេចសិនស្មើ a + b i សិនអងហើយនិងសិន d ស្មើ c + d i បើសិនអងស្មើសិន d គេនឹងបាន a ស្មើ c ហើយនិង b ស្មើ d មានន័យថាផ្នែកពិតស្មើផ្នែកពិតផ្នែកនិមិត្តស្មើផ្នែកនិមិត្តបើអញ្ចឹងក្រោយនេះគឺលោកគរមានឧទាហរណ៍មួយបើកំណត់តម្លៃចំនួនពិត x និង y ដើម្បីឲ្យ 3x + 1 ប+ y - 1កតា e = 7 - 3e បើអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺយើងបំណិតទៅលើរូបមន្តមួយយើងណា ac = bd មានទីតັບផ្នែកផ្ទាល់ផ្នែកផ្នែកមិត្តផ្នែកផ្នែកនិមិត្តអញ្ចឹងចាំមើលដល់អាស្រ័យវិញយើងបាទផ្នែកផ្នែកពិតទី1គឺ 3x + 1បាទទី2គឺ7ដល់ទៅផ្នែកនិមិត្តទី1គឺ y - 1 tp គឺ -3 បែរអញ្ចឹងយើងឲ្យវាស្មើគ្នាមកតាមយុ mn ័យ complex ពីរស្មើគ្នាបាទបានបៃ x = 7ហើយនិង y - 1ស្មើនឹង -3 បាទយើងទាញ x និង y ធម្មតាឥឡូវយើងបញ្ជូនមកបានបៃ x ស្មើ6 account y ស្មើ -2 បែរអញ្ចឹងយើងបាន x ស្មើ3 y ស្មើស្មើ -2 បែរអញ្ចឹង complex ពីរស្មើគ្នាបងប្អូនកាន់តែចាំថាផ្នែកផ្ទាត់ស្មើផ្នែកផ្ទាត់ផ្នែកនិមិត្តស្មើផ្នែកនិមិត្ត បាទយើងដល់ចំណុចថ្មីមួយទៀតគឺបាទសម្គាល់បាទកន្លែងនេះគឺតកតងមួយ complex ឆ្លាស់បាទបងប្អូនទៅស្គាល់មិនទៅ complex ឆ្លាស់ណាគេថាបើសិនស្មារ A + BE ជាចំនួន complex នៅចំនួន complex ឆ្លាស់របស់វាកំណត់ដោយបាទគេឲ្យថា Z បាទនេះដោយសំណុំរួមអំពីអញ្ចឹង A - BE ហើយគេសន្មតថានៅពេលដែលស័តគុណជាមួយស័តបាទគឺ បាទវាចេញជាចំនួនប៉ັດដោយសារនេះរៀង a + b ក៏តា a - b គឺយើងបាន a' - b' បាទអញ្ចឹងយើងកំណត់បានប៉ុណ្ណឹងឧទាហរណ៍គេមានចំនួន complex ស័តស្មើនឹងបាទ2 - 3i បាទគឺគ្នីស័តគុណស័ត3បាទអញ្ចឹងគេបានឲ្យគេបាទស័តគុណស័ត3បាទអញ្ចឹងស័តរបស់យើងគឺ2 - 3i ដល់ទៅស័ត3របស់យើងគឺ ពីបូក 3e វិញបើយើងយកសត្វគុណសត្វបាតើគឺយើងបាន a - b តា a * b មិនគុណពលាទេគឺយើងបាន a² - b² បាទ២ ² ស្មើ4ហើយនេះដកបាទនៃ 3e លើជា ² អញ្ចឹង 3e លើជា ² ទៅ- 9 - 10 -បូកអញ្ចឹងចម្លើយវាទៅជា13បាទអញ្ចឹងដូចនេះសត្វបាទគុណសត្វបារបស់យើងឆ្លើយរបស់យើងគឺឃើញបាទ13 តែនៅក្នុងក្រៃក្នុងវីដេអូនេះគឺតកតងជាមួយនឹងបាទចំណិតង ô ប្រមាណវិធីលេចំនួនគំផ្លិចបាទអញ្ចឹងប្រមាណទីនៅលេចំនួនគំផ្លិចវាមានដូចប្រមាណនៅលេប្រមាណទីនៅលេចំនួនប៉ិតដែរវាមានប្រមាណទីបូកដកគុណហើយនឹងចែកចន្តតែចែកបានវាយ៉ាងខ្ល្លៃបន្តិចណាបាទអញ្ចឹងបើគេមានចំនួនគំផ្លិចសតអងស្មើ A + B E សតដស្មើ C + D E គេបានបាទបើវាបូកចូលគ្នាគឺយើងយកផ្នែកប៉ិតបូកផ្នែកប៉ិតផ្នែកនិមិត្តបូកផ្នែកនិមិត្ត ដូចគ្នាដកដកគឺយើងយកផ្នែកពិតដកផ្នែកពិតផ្នែកនិមិត្តដកផ្នែកនិមិត្តបាទទៅពេលរូបមន្តផលគុណនេះគឺយើងគុណបាទតាមតាណាមកគឺយើងបាន AC ដក BD + BC + AD កតា E បាទចំពោះដំណើរវិធីចែកគឺបងត្រូវធ្វើម៉េចឲ្យបានបាទ E ភាពបែងហើយបានឲ្យ E ភាពភាពបែងនោះយើងត្រូវគុណកំសោមឆ្លាស់បាទតកតងមួយ complexe ឆ្លាស់ឆ្លាស់មិនវាណា បាទអញ្ចឹងចំនួន complex ឆ្លាស់ហ្មេចយើងគុណប៉ុណ្ណឹងណាអានេះយើងគុណជាមួយនឹង c - di <laughs> គឺយើងបានតម្រងនេះហើយយើងសេះផ្នែកពិតម្ដងផ្នែកនិមិត្តម្ដងបាទអញ្ចឹងឥឡូវលោកគូមានបាទចំនួន complex 2គឺសតអងស្មើ2 + 3i ហើយនិងសត d របស់យើងគឺ1 - 2i បាទចុះករណីសត1 +សត2សត1 -សត2ហើយនិងសត1គុណសត2បាទសត1ចែកនឹងសត2 បាទទីមួយគឺប្រមាណធីបូកនៅពេលដែលប្អូនយកបូកចូលគ្នាគឺផ្នែកប៉ិតអញ្ចឹងនេះ2 + 1 = 3 3 + 2 = 5បាទអញ្ចឹងចម្លើយវាគឺ3 + 5e ដល់ពេលដកប្អូនយកផ្នែកប៉ិតដកផ្នែកប៉ិតណា2 - 1នៅសល់1 3 - 2នៅសល់1ដែរបាទអញ្ចឹងនៅសល់1 + e បាទចំពោះប្រមាណធីគុណរបស់លោកគ្រូមិនចាំបាច់តម្រូវឲ្យយើងចាំរូបមុនទេប៉ុន្តែឲ្យយើងចេះគុណពលិតគឺបានហើយ បងចាំងកន្លែងនេះបងយកសិតអងគុណសិតដឺណា2 + 3E ក៏តែកជាមួយនឹង1 + 2E គុណពលអធម្មតាមកអានេះគុណមកបាន2បាទអានេះគុណមកបាន 4E 3ក៏ E គុណ1បាន 3E ដល់ពេល 3E គុណនឹង 2E បាន 6E ប៉ុន្តែយើងបានអីគេនេះ2 2ដដែលនេះបូកជួញគ្នាបាន7ដល់ពេលអានេះ 6E ស្មើ -6 បែរយើងទូទាត់ទៅគឺយើងបាន -4 + 7E បានចំពោះប្រមាណ θ ចែកប្រមាណ θ ចែកចំនួនកំផ្លិចគឺយើងធ្វើម៉េចឲ្យបាន EP ភាបែងអញ្ចឹងកន្លែងនេះគឺយើងបាទតម្រូវភាបែងមានន័យថាយើងគុណកន្សោមឆ្លាស់នឹងវាទៅព្រោះកំផ្លិចគុណកំផ្លិចឆ្លាស់គឺជិងចំនួនពិតបែអញ្ចឹងយើងបែខ្វាលើទេអកំនេះមួយបូក 2e អញ្ចឹងយើងគុណ1 - 2e ដែលផ្សារអកំយើងតាមប៉ុណ្ណឹងយើងថាលើប៉ុណ្ណឹងដែរបាទតែបែលើបងអូនគុណពលិតអកំចូលរូបមន a ^ b ^ណា ឥឡ e ូវ2គុណន e. <laughs> េះបាន2ដល់ពេល2គុណនេះបាន -4y បាទ 3y ហើយនឹង -6y បាទបន្ទាប់យើងទូទាត់បើគឺយើងបាន2 -y -6 គុណ -1 បាទអញ្ចឹងចម្លើយវាស្មើស្មានបាទគឺ8បាទ -y ហើយបងអអាចសេជាផ្នែកនេះនេះផ្នែកប៉ាត់នេះផ្នែកនិមិត្តបាទអញ្ចឹងវីដេអូស្មប់បាទចំនួនកំផ្លិចរបស់យើងគឺចប់ ប្រមាណទីនិនចំនួន complex ណាហើយមុនបញ្ចប់ដល់គ្រូមានបាទកិច្ចការចំនួន4ធំធំណាគឺទី1កំណត់តកតងមួយ complex ពីស្មារគ្នាបាទទី2 complex ពីស្មារគ្នាទី3ប្រមាណទីនិនចំនួន complex ទី4គឺបាទកេណេទៅជាតម្រងពេចកណិតគឺមានប្រមាណទី10កញ្ចៃនៅក្នុងនោះបើអញ្ចឹងអរគុណចំពោះការទស្សនាវីដេអូនេះបើមានចម្ងល់ខមមិនអីតាក់តងជាមួយនឹងវីដេអូនេះអាច បាទសូមនៅក្នុងក្រុមលីងវីដេអូនេះបានបាទអរគុណ